តើអ្វីខ្លះដែលជាគុណប្រយោជន៍របស់សណ្ដែកដី ខាងក្រោមនេះជាអត្ថប្រយោជន៍នៃសារធាតុចិញ្ចឹមសំខាន់ៗនៅក្នុងសណ្ដែកដីទី1ជំរុញដល់សុខភាពបេះដូងវត្តមានដ៏ច្រើនលើសលប់នៃសារធាតុប្រេងដែលគេចាត់ទុកជាខ្លាញ់សុខភាពនិងសមាសធាតុប្រឆាំងអុកស៊ីតកម្មផ្សេងៗបានជួយឲ្យសណ្ដែកដីក្លាយជាភ្នាក់ងារជំរុញដល់សុខភាពបេះដូងយ៉ាងមានប្រសិទ្ធភាពទី2ប្រឆាំងនឹងជំងឺភ្លេចភ្លាំងលទ្ធផលនៃការស្រាវជ្រាវដែលបានចេញផ្សាយបានបង្ហាញថា ទទួលទានទៀងទាត់បណ្ដាអាហារសម្បូរទៅដោយសមាសធាតុនេស៊ីនតួយ៉ាងដូចជាសណ្ដែកដីនឹងជួយបង្ការការធ្លាក់ចុះសមត្ថភាពខួរក្បាលព្រមទាំងជំងឺភ្លេចភ្លាំងពិធីដងងាយក្នុងការបង្កើតនេស៊ីនគឺទទួលទានសណ្ដែកដី១ក្តាប់ដៃទី៣ជួយទប់ស្កាត់ការឡើងទម្ងន់លទ្ធផលនៃការសិក្សារបស់ប្រទេសអេស្ប៉ាញបង្ហាញថាការទទួលទានសណ្ដែកដីយ៉ាងតិច២ដងក្នុង១សប្ដាហ៍ អាចកាត់បន្ថយហានិភ័យឡើងទម្ងន់បាន៣១%និងទី៤សម្បូរទៅដោយជាតិសរសៃសណ្ដែកដីគឺជាប្រភពនៃជាតិសរសៃរបាយការណ៍AAA បានបង្ហាញថាការញ៉ាំអាហារដែលសម្បូរទៅដោយជាតិសរសៃជួយបន្ថយកម្រិតកូឡេស្តេរ៉ុលក្នុងឈាមនិងបន្ថយហានិភ័យនៃជំងឺបេះដូងដាច់សរសៃឈាមខួរក្បាលធាត់និងទឹកនោមផ្អែមប្រភេទទី២សូមអរគុណសម្រាប់ការតាមដានCambodia Flash News